ជំរាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់នៃកម្មវិធីទំលីភាពស្ងប់ស្ងាត់ដែលឧបត្ថម្ភដោយកម្មវិធីអភិវឌ្ឍន៍ធនធានយុវជននាងខ្ញុំឈ្មោះសវណ្ណរតតីជាអ្នកសម្របសម្រួលនៅក្នុងវិធានបទនៅថ្ងៃនេះដែលយើងនឹងលើកយកយុទ្ធនាការ100កោដសម្លេងដែលមានសារសំខាន់គឺចេញពីយុទ្ធនាការមកជាការអនុវត្តប្រចាំថ្ងៃថ្ងៃនេះនាងខ្ញុំមានភាពសោមនស្សនិរីយ៍យ៉ាងខ្លាំងដែលយើងមានវីលខមិនទាំង3ដែលគាត់មានវត្តមាននៅទីនេះចាអញ្ចឹងយើងសូមគោរពអញ្ជើញវីលខមិនទាំង3សូមអញ្ជើញណែនាំឈ្មោះក៏ដូចជាតួនាទីលក្ខណៈចាបាទសូមជម្រាបសួរអ្នកត្រួតរស់ដូចជាវីលខមិនទាំងអស់ផងដែរហើយសូមជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដាននៅកម្មវិធីទំលីភាពសោកស្ងាត់នេះខ្ញុំបាទជាឈ្មោះពុតកលការជាសកម្មជននៃកម្មវិធី100កោសំឡេងកម្ពុជា OBR និងជាស្ថាបនិកនៃកម្មវិធីសុខរស់ធម៌កម្ពុជា CC បាទចាជំរាបសួរបងដែលកំពុងមានវត្តមាននៅទីនេះហើយនឹងប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅក្នុងការចាក់ផ្សាយរបស់ស្ថានីយ៍វិទ្យុរបស់ YLDP ផងដែរចានេះខ្ញុំកុងសិលៀបគឺជាសកម្មជនរបស់យុទ្ធនាការ100កោសំឡេងចាហើយបច្ចុប្បន្នយើងខ្ញុំជាអ្នកហាត់ការនៅអង្គការ Galaxy ចាអរគុណចាសូមអរគុណចាសូមជួយវាគ្មិនទី3ខ្ញុំសូមបងអ្នកសម្រួលនឹងជួយសួរដល់វាគ្មិនកិត្តិយសរបស់យើងផងណាចាខ្ញុំបាទឈ្មោះគីរដ្ឋាហើយបច្ចុប្បន្នខ្ញុំជាក៏ជាសកម្មជននៅក្នុងយុទ្ធនាការ100កោសំឡេងសម្រាប់ឆ្នាំ2019នេះផងដែរហើយមួយវិញទៀតខ្ញុំគឺជាបុគ្គលិកកម្មវិធីអភិវឌ្ឍន៍សមត្ថភាពរបស់អង្គការ Gender និងអភិវឌ្ឍន៍ដើម្បីកម្ពុជាដែលហៅកថា GETC បាទអរគុណចាសូមអរគុណទៅដល់វាគ្មិនទាំង3នៅក្នុងការណែនាំខ្លួនអញ្ចឹងថ្ងៃនេះយើងពិតជាមានសំណាងហើយក៏មានភាពសោមនស្សរីករាយបានមានជាយុវជនស្ម័គ្រចិត្តហើយក៏ជាសកម្មជន2នាក់ហើយក្នុងនោះក៏យើងមានជាបុគ្គលិកអង្គការ Gender និងអភិវឌ្ឍន៍ដើម្បីកម្ពុជាម្នាក់ដែរប្រធានបទរបស់យើងគឺបានលើកឡើងអំពីចាញ់ពីយុទ្ធនាការមកជាការអនុវត្តប្រចាំថ្ងៃអញ្ចឹងនាងខ្ញុំសូមចាប់ផ្ដើមសួរថាតើពេលដែលយើងនិយាយថាចាញ់ពីយុទ្ធនាការមកការអនុវត្តប្រចាំថ្ងៃហ្នឹងយុទ្ធនាការអីគេដែរដែលយើងមានសារសំខាន់បែបហ្នឹងចាសូមអាចអញ្ជើញលោកកុលការអាចអញ្ជើញជម្រាបតិចមកជាទូទៅនៅពេលដែលយើងនិយាយពីកម្មវិធី100កោដសំឡេងកម្ពុជាដើម្បីចូលរួមបញ្ចប់អំពើហិង្សាលើស្ត្រីឬក៏ក្មេងស្រីយើងជាឆ្ងល់ហេតុអីមិនមានកម្មវិធីជាច្រើនមាន8មីនាផងមានបូពណ៌សផងមានកម្មវិធីផ្សេងៗផងដែលចូលរួមបញ្ចប់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីពលគឺកម្មវិធីនេះចង់បញ្ជាក់សារថាទោះបីយើងមានកម្មវិធីផ្សេងៗដើម្បីលើកកម្ពស់ឬក៏ដូចជាបញ្ចប់អំពើហិង្សាលើស្ត្រីក៏ក្មេងស្រីប៉ុន្តែអំពើហិង្សាដែលកើតឡើងនៅក្នុងគ្រួសារឬក៏កើតឡើងក្នុងសហគមន៍មានតែមានហើយវាជាបញ្ហាដែលចាក់ឬគល់យ៉ាងជ្រៅចូលដល់សង្គមកម្ពុជាហើយវាប៉ះពាល់ធនធានមែនទែនអញ្ចឹងយើងធ្វើកម្មវិធីនេះគឺដើម្បីបញ្ជាក់ថាទោះបីជាកម្មវិធីនេះមានចន្លោះពីថ្ងៃទី1រហូតដល់ថ្ងៃទី14កុម្ភៈចំថ្ងៃទី2នៃសេចក្តីថ្លែងនេះក៏ពិតមែនប៉ុន្តែមិនមែនមានន័យថាអំឡុងពេលហ្នឹងយើងជាបរោះឬក៏យើងជាភាគីណាក៏ដោយមិនមែនថាយើងត្រូវតែចូលរួមបញ្ចប់អំពើហិង្សាលើស្ត្រីតែមួយថ្ងៃហ្នឹងទេពលគឺ365ថ្ងៃយើងត្រូវតែអនុវត្តជាប្រចាំថ្ងៃនឹងមួយវិញទៀតដូចខ្ញុំជាសកម្មជនឬក៏វេកមិនផ្សេងៗទៀតជាសកម្មជនកម្មវិធី OBR មរកតសម្ពាធកម្ពុជានេះក៏មិនមែនមានន័យថាយើងផ្ដោតសារអីគេយើងផ្សព្វផ្សាយគេដើម្បីយល់ដឹងតាក់ទងទៅនឹងការចូលរួមបញ្ចប់អំពើហិង្សាលើស្ត្រីប៉ុន្តែខ្លួនឯងមិនបានអនុវត្តអញ្ចឹងណាអញ្ចឹងយើងផ្សព្វផ្សាយឲ្យគេដឹងឮផងយើងខ្លួនឯងនឹងក៏ជាអ្នកដែលអនុវត្តជាគំរូគេផងដែរដូចគេថាទោះបីយើងរៀនពីគ្រូទេមកពីណាក៏ដោយបើយើងមិនយកចំណេះដឹងមិនយកសារមិនយក
ការដែលយើងទទួលបានចំណេះដឹងទៅផ្សព្វផ្សាយឬក៏ទៅអនុវត្តបន្តទេវានឹងខ្លះទៅជាចំណេះដឹងអប្រយោជន៍បាទហើយខ្ញុំគិតថានេះគឺជារឿងសំខាន់មែនទែនសម្រាប់ការអនុវត្តប្រចាំថ្ងៃហើយបើយើងនិយាយពីអំពើហិង្សាជាទូទៅយើងតែតែប្រោះសំខាន់ទៅលើអំពើហិង្សាលើស្ត្រីក៏គ្មានស្រីអានេះវាជារឿងពិតដែលសង្គមភាគច្រើនវាកើតឡើងសម្រាប់ស្ត្រីក៏គ្មានស្រីប៉ុន្តែពេលខ្លះក៏អាចប៉ះពាល់ទៅដល់ក្រុមបុរសតិចតួចដែរបើតែគាត់ថាមិនសូវមានច្រើនដូចក្រុមស្ត្រីបាទចាចាសូមអរគុណច្រើននៅក្នុងនឹងដែរលោកកលការគាត់បានលើកឡើងអំពីអត្ថន័យសំខាន់នៃសារចេញពីយុទ្ធនាការមកការអនុវត្តប្រចាំថ្ងៃប៉ុន្តែយុទ្ធនាការរបស់យើងមានឈ្មោះថា100កោតសំឡេងមែនទេចាឈ្មោះគួរឲ្យចាប់អារម្មណ៍ប៉ុន្តែអត់ដឹងថាហេតុអីបានគេហៅ100កោតសំឡេងអញ្ចឹងប្រហែលជាសុំសួរទៅដល់សកម្មជននារីរបស់យើងមើលថាតើស្អីទៅមិនបានគេហៅវាថា100កោតសំឡេងអញ្ចឹងចាអរគុណបងតកតងទៅនឹងឈ្មោះដែលគេដាក់ថា100កោតសំឡេងអានេះគឺបានន័យថាយុទ្ធនាការនេះមិនមែនជាយុទ្ធនាការដែលកើតចេញពីប្រទេសរបស់យើងវាជាយុទ្ធនាការដែលគេអនុវត្តទូទាំងប្រទេសបើតាមរបាយការណ៍របស់អង្គការសហប្រជាជាតិគេហៅឃើញថានៅក្នុងប្រជាជននៅក្នុងពិភពលោកហ្នឹងវាមាន7កោតអ្នកអញ្ចឹងមានន័យថាកន្លះ 3.5 អ្នកគឺជាស្ត្រីហើយគេហៅឃើញមួយទៀតថាស្ត្រីក្នុងម្នាក់ក្នុងចំណោម3អ្នកទទួលរងនៅអំពើហិង្សាមិនថាអំពើហិង្សាគ្រប់ទម្រង់ទាំងផ្លូវភេទផ្លូវកាយសេដ្ឋកិច្ចក៏ដូចជាផ្លូវចិត្តចាអញ្ចឹងទៅមានន័យថានៅពេលហ្នឹងទៅគឺមានគេប្រមូលផ្ដុំស្ត្រីទាំងអស់ដែលជាអ្នកទទួលដែលទាំងធ្លាប់ជាអ្នកទទួលរងគ្រោះអំពើហិង្សាទាំងអស់ហ្នឹងគៀងកោស្ត្រីទាំងអស់ហ្នឹងដើម្បីប្រពៃពិធីនេះឡើងចានេះគឺជាអត្តន័យរបស់កម្មវិធី100កោតសំឡេងរបស់យើងហើយពាក់ព័ន្ធទៅនឹងស៊ីមដែរOBR គាត់100កោតសំឡេងភាសាអង់គ្លេសហៅថា1 billion rising ហ្នឹងគឺឆ្នាំហ្នឹងគេដាក់ថា from the campaign to the way of life មានន័យថាចេញពីការអនុវត្តចេញពីយុទ្ធនាការទៅជាការអនុវត្តប្រចាំថ្ងៃដើម្បីលុបបំបាត់អំពើហិង្សាទៅលើស្ត្រីនិងក្មេងស្រីហើយតកតងទៅនឹងពាក្យហ្នឹងគឺដូចដែលបងកលការគាត់បានលើកឡើងអញ្ចឹងមានន័យថាបន្ទាប់ពីមិនមែនថាចាប់ពីត្រឹមពីយុទ្ធនាការហ្នឹងទៅគឺយើងឈប់អនុវត្តទេបានន័យថាយើងត្រូវតែអនុវត្តវាជាប្រចាំទាំងអ្នកដែលគាត់ផ្ទេរចំណេះដឹងអ្នកដែលបានបញ្ជ្រាបផ្នែកហ្នឹងទៅដល់គេត្រូវតែអនុវត្តខ្លួនឯងដែរពេលខ្លះគាត់អាចថានឹងអនុវត្តទៅនៅកន្លែងការងាររបស់គាត់ទេប៉ុន្តែនៅពេលដែលគាត់ទៅគ្រួសាររបស់គាត់ទៅលើអ្នកផ្សេងផ្សេងមិត្តភ័ក្តិរបស់គាត់គាត់អាចបានគិតគូរពីរឿងហ្នឹងចាចាសូមអរគុណច្រើនអញ្ចឹងបានន័យថា100កោតសំឡេងនេះគឺតំណាងឲ្យសំឡេងរបស់ស្ត្រីណាដែលតាមរយៈការស្រាវជ្រាវគេរកឃើញថាស្ត្រីមួយក្នុងចំណោម3ហ្នឹងទទួលរងអំពើហិង្សាចឹងអូគួរចាប់អារម្មណ៍នៅពេលដែលយើងនិយាយអំពី100កោតសំឡេងណានៅក្នុងហ្នឹងក៏បានកញ្ញាក៏បានលើកឡើងដែរថានៅក្នុងហ្នឹងគឺយុទ្ធនាការនេះមិនមែនតែប្រទេសកម្ពុជាប្រទេសផ្សេងក៏គេបានចាប់ដើមប្រប់ដែរណាអាចលោកគិរថាអាចជួយជំរាបបានទេថាតើដំបូងឡើយតើយុទ្ធនាការហ្នឹងហេតុអីបានមកដល់ប្រទេសកម្ពុជាហើយតើវាមានតំណែងម៉េចហើយនឹងវាអាចជួយយ៉ាងម៉េចនៅក្នុងការលុបបំបាត់ពើហិង្សាលើស្ត្រីក្មេងស្រីក្នុងប្រទេសកម្ពុជាណាបាទបាទអរគុណច្រើនបងហើយក៏អរគុណដល់កញ្ញាស្រីលៀបដែរដែលបានលើកឡើងអំពីតំណែងហើយនឹងមានន័យថាការអនុវត្តការប្រពៃនៅយុទ្ធនាការ100កោតសំឡេងបាទអញ្ចឹងតើតើជាមួយនឹងយុទ្ធនាការ100កោតសំឡេងហ្នឹងដូចគាត់បានលើកឡើងមុនអញ្ចឹងមិនមែនធ្វើតែក្នុងប្រទេសកម្ពុជារបស់យើងទេអញ្ចឹងគឺមាន127ប្រទេសនៅក្នុងពិភពលោករបស់យើងដែលយើងអនុវត្តកន្លងមកអញ្ចឹងណាអញ្ចឹងនៅក្នុងប្រទេសទាំង127ហ្នឹងគេអនុវត្តតាំងពីឆ្នាំ2013មកអញ្ចឹងសរុបមកដល់ឆ្នាំ2019នេះគឺវាស្មើនឹង
6 7 ឆ្នាំហ្នឹងណាបាទអញ្ចឹងប្រទេសកម្ពុជាយើងគឺក៏ជាសមាជិករបស់អង្គការសហជីវជាតិដែរអញ្ចឹងតន្ត្រីដែរអង្គការសហជីវជាតិបានរើឃើញមានស្ត្រីឬក៏ក្មេងស្រីម្នាក់នៅក្នុងចំនួន3នាក់ដែលរឿងគ្រោះនៃការប្រើប្រាស់អំពើហិង្សាទៅលើពួកគាត់ហ្នឹងមានន័យថាវារួមចូលទាំងប្រទេសកម្ពុជារបស់យើងដែរអញ្ចឹងណាអញ្ចឹងបានកម្ពុជារបស់យើងតាមរយៈអង្គការ Gender and Women របស់កម្ពុជាយើងតែងតែប្ររពនៅទីវា100កោសំឡេងនេះដើម្បីធ្វើយ៉ាងម៉េចឲ្យស្ត្រីនិងកុមារីក៏បានបង្ហាញអំពីអារម្មណ៍ឬក៏មានន័យថាបញ្ហារបស់ពួកគាត់ទៅកាន់សាធារណជនជាពិសេសបរិសដើម្បីបញ្ចប់អំពើហិង្សាទៅលើស្ត្រីនិងក្មេងស្រីហ្នឹងបាទចាចាសូមអរគុណច្រើនអញ្ចឹងបានន័យថានេះមិនមែនជាលើកដំបូងហើយក៏មិនមែនជាឆ្នាំដំបូងដែលយើងចូលរួមនៅក្នុងការប្រព្រឹត្តឬក៏រៀបចំយុទ្ធនាការនេះដែរមែនទេចាអរគុណច្រើនចង់ជម្រាបសួរទៅដល់សកម្មជនទាំងពីរនាក់វិញថាកន្លងមកព្រោះដោយសារតែនេះមិនមែនជាលើកទី1នៃយុទ្ធនាការផនយើងកន្លងមកឆ្នាំកន្លងមកហ្នឹងតើនៅក្នុងយុទ្ធនាការផនយើងជាសកម្មភាពជារៀងរាល់ឆ្នាំតើយើងធ្វើអីគេខ្លះដែរចាចាអាចអញ្ជើញលោកកុលការជម្រាបមុនមកយុទ្ធនាការនេះវាខុសពីយុទ្ធនាការផ្សេងៗបន្តិចដោយសារតែយុទ្ធនាការនេះភាគច្រើនយើងដឹងថាប្រជាជនមិនថាប្រជាជនខ្មែរឬក៏ប្រជាជនពលរដ្ឋជាចិត្តទស្សនីយភាពសិល្បៈបែបសិល្បៈណាអញ្ចឹងភាគច្រើនយើងប្រើទម្រង់សិល្បៈដើម្បីមកផ្សព្វផ្សាយមានច្រៀងមានរាំអីជាដើមប៉ុន្តែការរាំមិនមែនថាដើម្បីសប្បាយឬក៏ដើម្បីបង្ហាញក្បាច់ល្អចាស់មិនមែនទេគឺជាការបង្ហាញថាស្ត្រីគាត់មានកាយវិការគាត់មានឥរិយាបថដឹកដើរឆ្លងអង្គុយកវិះដែរកវិះជាងចឹងជាដើមអញ្ចឹងមានន័យថាទោះបីជាគាត់ស្ថិតនៅក្នុងកាយវិការណាមួយក៏ដោយយើងមិនគួររើសអើងគាត់ហើយយើងមិនអាចវាម្លែកថាគាត់គឺជាស្ត្រីមិនល្អតាមរយៈកាយវិការអីចឹងទេហើយម្យ៉ាងទៀតនៅពេលដែលសកម្មជនយើងមានន័យថានៅពេលដែលយើងឮព័ត៌មានថាស្ត្រីម្នាក់ក្នុងចំណោម3នាក់ត្រូវបានគេប្រាប់ប្រាស់អំពើហិង្សាជាប្រចាំឬក៏លំអៀងជាប្រចាំមិនថាយើងជាបរំថាយើងស្ត្រីយើងមានការឈឺចាប់ប៉ុន្តែអាយើងរួមនេះគឺដើម្បីបង្ហាញនៅកង្វល់របស់យើងដើម្បីសាយតាមចង្វាក់រួមរបស់យើងហើយកន្លងមកទៀតក្រៅពីយើងមាននៅការរួមឬក៏ជ្រៀងយើងមានការសម្ដែងរឿងអប់រំឆ្លុះបញ្ចាំងយើងបានថតជា spot ហើយយើងមកឆ្លុះបញ្ចាំងអំពីទស្សនៈទានតទៅទៅនឹងការរើអាងស្ត្រីអីជាដើមណាហើយដោយសារតែឆ្នាំនេះប្លែកពីឆ្នាំមុនបន្តិចដោយសារតែយើងមានកម្មវិធីបោះជំរំយុវជនហើយក៏យើងមាននៅកម្មវិធីតន្ត្រីសហគមន៍ខ្នាតតូចយើងមានការចែករំលែករវាងយុវជនពីភ្នំពេញហើយនិងសិស្សសាលានៅតាមមូលដ្ឋាននៅតាមសហគមន៍ហើយយើងមានការចុះចូលតាមផ្ទះប្រជាជនដោយសារតែភាគច្រើនកម្មវិធី OVR វិញយើងធ្វើតែនៅរាជភ្នំពេញតាមខេត្តតាមឯអសូវមានតែគ្រាន់តែថាឆ្នាំនេះយើងប្លែកតិចហើយសកម្មភាពទាំងអស់នោះយើងក៏បានបង្កប់នៅសារច្រើនពីមួយឆ្នាំមួយឆ្នាំទីមួយយើងយកសារដែលចាញ់មកពី OVR ពិភពលោកគេថា OVR ជាលក្ខណៈកកលបាទយកមកផ្សព្វផ្សាយទី2យើងក៏ប្រើប្រាស់នៅសាររបស់ខ្មែរយើងផងដែរដែលព្រោះសារតែបប្រតិបត្តិសង្គមវាផ្សេងគ្នាអញ្ចឹងពេលខ្លះយើងត្រូវប្រើសារទៅតាមក្រសាមួយផងដែរហើយមួយទីផងដែរក៏យើងតែងតែមានកម្មវិធី Visu កម្មវិធីជជែកវិភាគសារតាមរយៈបណ្ដាញសង្គមអីចឹងដើម្បីផ្សព្វផ្សាយទៅកាន់ប្រិយមិត្តក៏ដូចជាបងប្អូនខ្មែរយើងឲ្យដឹងអំពីទុកកង្វល់ការលំបាករបស់ស្ត្រីប្រឈមហើយយើងនិយាយពីស្ត្រីមិនមែនប្រុសសំខាន់តែលើស្ត្រីអ្នកនៅទីក្រុងឬក៏អ្នកនៅជនបទហើយយើងប្រុសសំខាន់ទាំងស្ត្រីដែលជាជនជាតិដើមភាគតិចឬក៏ជនពិការអីជាដើមហើយអញ្ចឹងហើយវាគ្មិនក៏តែតែមិនមែនមានតែស្ត្រីព្រោះដោយសារតែពេលខ្លះយើងយកបញ្ហាស្ត្រីឲ្យស្ត្រីដូចគ្នានិយាយថាកាន់ជើងគ្នាណាអញ្ចឹងពេលខ្លះយើងក៏អញ្ជើញការយល់ឃើញរបស់បរិសរបស់យើងដូចជាខ្ញុំជាសកម្មជនបរិស
កម្មវិធី OVR ហ្នឹងតែងតែព្យាយាមឆ្លៀតឱកាសពើវេលារបស់ខ្លួនទីបីមានញឹកណាក៏ដោយបើសិនមានឱកាសគឺចូលរួមបង្ហាញសារចូលរួមអាចថាចូលរួមលេខទុកសម្រាប់ស្ត្រីមួយក្នុងចំណោម3ត្រូវបានគេមលក់អំពីនេះក៏ប្រើប្រាស់ពើងសារជាប្រចាំបាទអរគុណចាសូមអរគុណច្រើនឃើញថាពិតជាកោតសរសើរទៅដល់លោកកុលការមែនដែលក្នុងនាមជាបរមអ្នកបង្ហាញអំពីទួនាទីនៅក្នុងការចូលរួមលំបានពើសាលស្ត្រីមុនពេលដែលសូមសួរសំណួរដល់ទៅកញ្ញាស្រីលៀកខ្ញុំចង់រំលឹកទៅដល់ប្រិយមិត្តអ្នកស្ដាប់ថាយើងមានកម្មវិធីនេះឡើងនៅក្នុង Facebook Page របស់កម្មវិធីអភិវឌ្ឍធនធានយុវជនដែលហៅកាត់ថា YODP អញ្ចឹងសូមបកទៅខាងកញ្ញាស្រីលៀកវិញពូក្នុងនាមជាសកម្មជនម្នាក់ដែរដែលជាស្ត្រីណាកន្លងមកនៅពេលដែលចូលរួមនៅក្នុងយុទ្ធនាការ100កតសម្លេងនោះបានសង្កេតឃើញថាឬក៏បានចូលរួមធ្វើសកម្មភាពអីគេខ្លះហើយគេមានសកម្មភាពអីគេខ្លះដែរហើយជាពិសេសគឺនៅក្នុងឆ្នាំនេះតើយើងមានកម្មវិធីធំរបស់យើងនឹងមានសកម្មភាពអីគេខ្លះដែរក្រៅពីការបោះជំរំដែលលើកឡើងដោយលោកកុលការចាអរគុណបងតើពិតទៅខ្ញុំទោះបីជាខ្ញុំជាសកម្មជនក៏ពិតមែនក៏ប៉ុន្តែសម្រាប់ OBR ដែលគេប្រមូលនៅប្រទេសយើងតាំងពីឆ្នាំ2012មកដល់ឥឡូវគឺខ្ញុំតែបានចូលឆ្នាំ2019ហ្នឹងឯងចាប៉ុន្តែគ្រាន់ថាការចូលរួមហ្នឹងគឺខ្ញុំចូលរួមតាំងពីដើមរហូតដល់ចប់បានន័យថាតាំងពីការរៀបចំដំបូងតាំងពីលក្ខណៈeven ដែលយើងរៀបចំនៅខេត្តរហូតដល់នៅទីក្រុងភ្នំពេញដែលតកតងទៅនឹងការរៀបនៅខេត្តដូចបងកុលការគាត់បានរៀបរាប់រួចហើយអញ្ចឹងខ្ញុំសូមនិយាយតែតកតងទៅនឹងសកម្មភាពមួយចំនួនដែលយើងធ្វើនៅក្នុងទីក្រុងភ្នំពេញយើងធ្វើនៅថ្ងៃទី10ខែ2ឆ្នាំ2019នៅ The Factory ភ្នំពេញហ្នឹងគឺយើងមានសកម្មភាពច្រើនមែនតើហើយដូចជាតាមទស្សនាតាមស្តង់នីមួយៗដែលមានការបង្រៀនចង្វាក់រងក្បាច់ OBR មានការ painting message អីមួយចំនួនដែលយុវជនគាត់បានចូលរួមសរសេរហើយនឹងមានចំនួនចម្លើយតកតងទៅនឹងការយល់ដឹងរបស់យុវជនតកតងទៅនឹង100កោសសម្លេងក៏ដូចជាពាក់ព័ន្ធទៅលើម្ពងតែលើស្ត្រីនិងក្មេងស្រីហើយនឹងមួយទៀតនឹងមានការសម្ដែងរឿងមានការចាក់បញ្ចាំងវីដេអូនិងមានការឆ្លោះបញ្ចាំងហើយឃើញថាមានការចូលរួមច្រើនក៏មែនទែនពីសំណាក់យុវជនអ្នកមកពីចម្រុះអង្គការផ្សេងផ្សេងសកលវិទ្យាល័យក៏ដូចជាក្មេងក្មេងកុមារាកុមារីនិងមានមនុស្សចាស់មួយចំនួនដែរក៏ចូលរួមក្នុងនោះចា៎ហើយខ្ញុំសូមនិយាយភ្ជាប់ពីលទ្ធផលដែលយើងទទួលបាននៅក្នុង event ដែលយើងបានធ្វើនោះឃើញថាយុវជនជាពិសេសយុវជនគឺគាត់យល់ដឹងច្រើនពីបញ្ហាតកតងទៅនឹងស្ត្រីតកតងនឹងអំពើហិង្សាហើយដែលជាយុវជនដែលជាបរិសុទ្ធនិងយុវនារីគឺមានថាគាត់យល់ដឹងមានន័យថាក្នុងនាមកពិតអំពើហិង្សាទៅលើស្ត្រីនិងក្មេងស្រីគាត់ពេលខ្លះគាត់បានគ្រាន់ដឹងថាអំពើហិង្សាតើជាការវាយដំច្រំធាក់បានគេហៅថាអំពើហិង្សាប៉ុន្តែនៅពេលដែលគាត់ចូលរួមសកម្មភាពជាមួយពួកយើងទៅគាត់ដឹងថាអូក៏ពិតអំពើហិង្សាវាមានច្រើនទម្រង់ហើយពេលខ្លះខ្លួនគាត់ក៏ត្រូវបានទទួលអំពើរងនៅអំពើហិង្សាដែរនឹងនៅពេលដែលគាត់ចូលរួមជាមួយពួកយើងហើយគាត់បានដឹងហើយមួយទៀតគាត់បានដឹងថាតើក្នុងនាមគាត់ជាយុវជនគាត់បានជួយចូលរួមអីខ្លះក្នុងការជួយលុបបំបាត់អំពើហិង្សាទោះបីជាគាត់អត់បានធ្វើអីច្រើនលើសនឹងអត់បានទៅចុះតាមខែធ្វើអីប៉ុន្តែក៏គាត់បានផ្ញើសារមួយចំនួនទៅដល់អ្នកដែលនៅជុំវិញខ្លួនគាត់ដែរចា៎ហើយពាក់ព័ន្ធទៅនឹងការយើងនឹងមានការចុះបញ្ចាំងតទៅនឹងវីដេអូមួយចំនួនគឺពួកគាត់ឆ្លើយមកតែគាត់បានយល់ជាពិសេសតបបរោះវិញគាត់បានដឹងថាអូបច្ចុប្បន្នស្ត្រីយើងកំពុងតែជួបបញ្ហាអីចា៎ហើយក្នុងនាមគាត់ជាបរោះតើគាត់អាចជួយបានសម្រាប់ដល់ស្ត្រីទាំងអស់នោះចា៎ចា៎សូមអរគុណច្រើនអញ្ចឹងឃើញតាមស្ដាប់មើលទៅដូចមានសក្តីរីករាយច្រើននៅក្នុងយុទ្ធនាការណាមិនដូចជាគ្រាន់តែទៅអង្គុយហើយស្ដាប់ណាពួកឃើញមានវីដេអូផងឃើញមានរំផងអញ្ចឹងណាចា៎
ចាអឺប្រហែលជាសុំបាយមកខាងលោកគីរដ្ឋាវិញអឺក្នុងនាមជាអាចនិយាយថាជាអ្នកជំនាញម្នាក់នៅក្នុងបញ្ហា gender ក៏ដូចជាបញ្ហាអំពើហិង្សាលើស្ត្រីដែរអឺតើលោកដោយសារតែយើងបាននិយាយថាយុទ្ធនាការនេះគឺយើងធ្វើការផ្ដោតទៅលើការលុបបំបាត់ពលរដ្ឋសាលើស្ត្រីនិងក្មេងស្រីសម្រាប់មតិផនលោកវិញនៅក្នុងនាមជាអ្នកធ្វើការទៅលើបញ្ហានឹងតើលោកគិតថាតើស្ថានភាពបច្ចុប្បន្នសម្រាប់ស្ត្រីនិងក្មេងស្រីយ៉ាងម៉េចដែរទើបគេចាប់ផ្ដើមយកចិត្តទុកដាក់ឬក៏គេព្យាយាមយកចិត្តទុកដាក់ខ្លាំងទៅលើការលុបបំបាត់ពលរដ្ឋសាលើស្ត្រីនិងក្មេងស្រីបាទអឺអរគុណច្រើនមកសម្រាប់សំណួរមកកាន់រូបខ្ញុំអញ្ចឹងតើតើជាមួយនឹងសំណួរដែលបងសួរគឺសម្ដៅទៅលើហេតុអីបានគេនៅតែបន្តយកចិត្តទុកដាក់ទៅលើបញ្ហាការរំលោភបំពានទៅលើស្ត្រីនិងក្មេងស្រីអញ្ចឹងចំណុចនេះផងដែរដោយសារតែយើងមើលយើងនៅតែមើលឃើញអំពីការប្រព្រឹត្តអំពើហិង្សាទៅលើស្ត្រីនិងក្មេងស្រីនៅតែមានច្រើននៅតាមសហគមន៍ក៏ដូចជានៅតាម